ហើយបើក្រណាយើងមិនភឹកមិនរាប់អានយើងស្ដាយដែរនឹងចឹងខ្ញុំឆ្ងល់ចាយើងគ្រាន់តែសុំសិទ្ធថាខ្ញុំអត់ផឹកទេតែមនុស្សយើងនៅរាប់អានធម្មតាចឹងហើយគេក៏ឈប់រាប់អានយើងទៅស្ដាយដែរខ្ញុំឆ្ងល់ទុកយើងអន់ជាងស្រាហ្នឹងហើយស្ដាយដែរមិត្តភ័ក្ដិអញ្ចឹងស្ដាយដែរសួរខ្ញុំវិញមកខ្ញុំអត់ស្ដាយទេតែខ្ញុំអត់បិទសិទ្ធគេមកផឹកឯងគេផឹកសិទ្ធរបស់គេបើខ្ញុំដឹកនាំឲ្យឈប់បានក៏ខ្ញុំដឹកដែរបើដឹកមិនបានខ្ញុំនៅតែរាប់អានធម្មតាតែបើគេថាអត់ផឹកចឹងអត់រាប់អាននេះខ្ញុំថាមិនបាច់ក៏បានដែរខ្ញុំថាអញ្ចឹងខ្ញុំថាអញ្ចឹងមិនបាច់ក៏បានដែរបើមិនរាប់អានខ្ញុំផងរាប់អានស្រាជាងហ្នឹងទោះបីយើងធ្លាប់ផឹកជាមួយគ្នាក៏ដោយមានពេលមួយយើងគ្រាន់សម្រាប់ចិត្តអត់ផឹកតែប៉ុណ្ណឹងតែរាប់អានមិត្តណរាប់ដែរអីគេថាហេបើមិនផឹកអញមិនរាប់ទេបើខ្ញុំវិញខ្ញុំថាគ្រាន់តែឈប់ស្រាគេឈប់រាប់ហើយថាមិត្តស្លាប់រស់ហ្មងក៏ដូចដូចជាមិនត្រូវណាដូចមិនត្រូវណែអញ្ចឹងរឿងនឹងមួយចុះរឿងដែលធំផុតក្នុងសង្គមយើងរាល់ថ្ងៃហ្នឹងនិយាយពីសិល5ហ្នឹងខ្ញុំឮថាសិលផ្សេងផ្សេងសណុក6ហ្នឹងវាពិបាកនេះខ្ញុំមិននិយាយពីរឿងការត្រូវការអីដោះស្រាយបញ្ហាម្ដងមកកាលជួបអ្នកមុខអ្នកការអីអាហ្នឹងវាជារឿងថាយើងជាមិនបានមិនមែនយើងទៅដោយពេញចិត្តអីណាប៉ុន្តែដើម្បីសុបាយរាល់ថ្ងៃនេះសុបាយជួបជុំមិត្តភ័ក្ដិហូបចុកអីរាល់ថ្ងៃនេះខ្ញុំគិតថាបើទោះជាយើងមិនផឹកក៏មានវិធីជួបជុំសុបាយដែរតែខ្ញុំរាល់ថ្ងៃខ្ញុំជួបជុំមិត្តពធជួបជុំផ្ទាល់ក្ដីជួបជុំតាម Zoom ក្ដីនិយាយសុបាយសឹងហីសុបាយហើយអត់មានដាច់សិលផងសុបាយហើយចម្រើនកុសលអាហ្នឹងសុបាយដែលយើងអាចធ្វើបានតាខ្ញុំមានពេលសុបាយចឹងដែរតាខលទូរស័ព្ទជួបមិត្តជួបភ័ក្រតាកន្លះម៉ោងអីបានចំណេញខ្លះពីរឿងរំលឹកមេរៀនចាស់ចាស់នឹងសុបាយហើយចម្រើនទៀតសុបាយហើយមិនបាច់ឈឺក្បាលទៀតផឹកច្រើនឈឺក្បាលគេថាផឹកហើយក្អួតផឹកអីស៊ីសើគេថាសុបាយអាហ្នឹងវាសុបាយរបស់គេអញ្ចឹងទៅប៉ុន្តែខ្ញុំមើលមិនឃើញថាសុបាយបើថាផឹកហើយវារំភើបអបញ្ញាបាធីនឹងវាខ្លោវាខ្លំគិតកណិតអត់ចេញដាក់អស់មកកេះទៅគិតចេញព្រៀតអីអានឹងគួរតែផឹកដែរអានេះផឹកឲ្យបើកឡានត្រង់ផ្លូវហ្នឹងឃើញឃើញវាបំផ្លាញស្មារតីយើងតាំងពីក្រណាត់ដើមត្រង់ហ្នឹងហើយគេថាសុបាយអញ្ចឹងសុបាយរបស់គេណាខ្ញុំមិនមែនថាអត់សុបាយទេតែសម្រាប់ខ្ញុំមើលឃើញអត់សុបាយប្រជុំគ្នាទៅវិភាគសាពីរឿងបិច្ចប្រតិបត្តិយ៉ាងណាចម្រើនប្រាជ្ញាស្មារតីមានទុកកង្វល់ជួយដោះស្រាយគ្នាយ៉ាងណាអានឹងខ្ញុំសុបាយខ្ញុំសុបាយអញ្ចឹង